ព្រឹត្តិការណ៍ព័ត៌មានក្នុងប្រទេសដែលខ្ញុំបាទយកមកជម្រាបជូនជាបន្តគឺតាក់ទងទៅនឹងលោកញឹកប៊ុនឆៃបានផ្ញើលិខិតសុំទោសសមាជិកចំពោះកំហុសរបស់ខ្លួនដែលនាំឲ្យខូចខាតប្រយោជន៍គណៈបកផ្នែករូបរាងជាតិលោកញឹកប៊ុនឆៃប្រធានគណៈបកផ្នែករូបរាងជាតិដែលកំពុងតែត្រូវបានឃុំខ្លួនពាក់ព័ន្ធទៅនឹងករណីគ្រឿងញៀននោះនៅថ្ងៃទី16ខែសីហាឆ្នាំ2017នេះបានធ្វើលិខិតសុំទោសថ្នាក់ដឹកនាំសមាជិករបស់គណៈបកផ្នែករូបរាងជាតិទាំងអស់ចំពោះកំហុសរបស់លោកដែលនាំឲ្យខាតប្រយោជន៍រួមគ្នារបស់គណៈបកផ្នែករូបរាងជាតិនៅក្នុងលិខិតរបស់លោកញឹកប៊ុនឆៃក៏បានបង្ហោះនៅលើទំព័រ Facebook នៅប្រឡប់ថ្ងៃទី16ខែសីហាឆ្នាំ2017ក៏បានបញ្ជាក់ថាខ្ញុំមានសេចក្តីសោកស្ដាយនិងវិប្បដិសារីយ៉ាងខ្លាំងដែលមិនអាចបន្តបេសកកម្មរស់ជាមួយគ្នានិងធ្វើការងារដើម្បីគណៈបកផ្នែករួមជាតិដែលជាសមិទ្ធផលរបស់សហជីវិនីទាំងអស់គ្នាដោយសារតែការសម្រេចចិត្តខុសឆ្គងរបស់ខ្ញុំនៅក្នុងនេះខ្ញុំសូមចាក់គោរពសម្ដែងនៃការសារភាពកំហុសទាំងស្រុងដោយស្ម័គ្រស្មោះនិងសុចរិតដែលបានប្រព្រឹត្តមិនគប្បីចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងគណៈបកប្រជាជនកម្ពុជាដែលជាផលវិបាកនាំមកនៅការខូចខាតប្រយោជន៍រួមរបស់គណៈបកផ្នែករួមជាតិដែលបងប្អូនបានកសាងរួមគ្នានិងធ្វើឲ្យប៉ះពាល់ទៅដល់ជីវភាពរបស់បងប្អូនដែលបានខាតបង់ទុនទីមុខតំណែងនិងប៉ះពាល់ដល់អនាគតព្រមទាំងប្រឈមនឹងការលំបាកជាយថាហេតុចលោកញឹកប៊ុនឆៃប្រធានគណៈបកផ្នែករួមជាតិត្រូវបានសមត្ថកិច្ចខាត់ខ្លួនកាលពីថ្ងៃទី3ខែសីហាឆ្នាំ2017ពាក់ព័ន្ធទៅនឹងករណីផលិតគ្រឿងញៀនកាលពីឆ្នាំ2007នៅក្នុងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺការខាត់ខ្លួននេះគឺបានធ្វើឡើងបន្ទាប់ពីព្រះមហាក្សត្របានចេញព្រះរាជក្រឹត្យបញ្ចប់មុខតំណែងរបស់លោកចាប់ពីទីប្រឹក្សាឯករដ្ឋាភិបាលដែលមានឋានៈស្មើនឹងឧបនាយករដ្ឋមន្ត្រីនិងបានធ្វើឡើងបន្ទាប់ពីមានព័ត៌មានថាអតីតសម្ព័ន្ធមិត្តជាមួយនឹងគណៈបកកណ្ដាលអំណាចមួយរូបនេះហើយតាក់ទងជាមួយគ្នានេះផងដែរលោកអេងឆៃអៀងអនុប្រធានគណៈបកប្រឆាំងដោយសង្កត់ចាលោកញឹកប៊ុនឆៃគឺត្រូវបានតុលាការឃុំខ្លួនចានាថ្ងៃទី6ខែសីហាឆ្នាំ2017ដែលបានធ្វើការចោទប្រកាន់ចំពោះ2ចាប់បទល្មើសនៅក្នុងនោះរួមមានចាប់ទី1គឺចាប់សំគំនិតនៅក្នុងបទល្មើសផលិតគ្រឿងញៀននិងនាំចូលសារធាតុញៀនសម្រាប់ផ្សំគ្រឿងញៀនចាននៅក្នុងលិខិតរបស់លោកញឹកប៊ុនឆៃក៏បានបញ្ជាក់ទៀតផងដែរថាលោកស្នើសុំឲ្យមានការយោគយល់ពីថ្នាក់ដឹកនាំនិងសមាជិករបស់គណៈបកផ្នែករួមរួមជាតិចំពោះកំហុសឆ្គងនេះចាត់ដライសម្រាប់ចាត់ជោគវាសនាគណៈបកផ្នែករួមរួមជាតិវិញនោះលោកស្នើឲ្យថ្នាក់ដឹកនាំនិងសមាជិកធ្វើការសម្រេចចិត្តទៅតាមបែបលទ្ធិប្រជាធិបតេយ្យសូមបញ្ជាក់ផងដែរថានៅពេលថ្មីៗនេះថ្នាក់ដឹកនាំជាសមាជិករបស់គណៈបកផ្នែករួមរួមជាតិជាច្រើនបានចូលរួមទៅនឹងជាជីវភាពនយោបាយជាមួយនឹងគណៈបកប្រជាជនកម្ពុជានិងគណៈបកហ៊ុនសែនពេជ្រដែលបានធ្វើឲ្យគណៈបកនេះសឹងតែអត់ក្បាលម៉ាស៊ីនបន្ទាប់ពីមានការចាប់ខ្លួនលោកញឹកប៊ុនឆៃ